Welcome back to my video lesson. Today I'm going to talk about two words, call for and call on. To talk about the differences between these two words. So call on and call for is used differently. Call on and call for នឹងប្រើខុសគ្នា ហើយ call on វាជា phrasal verb call for ក៏ជា phrasal verb ដែរ phrasal verb មានន័យថាចង្កោមកិរិយាសព្ទដែលគេផ្សំជាមួយកិរិយាសព្ទជាមួយ particle ហ្នឹងវាគេហៅថាអព្យាយសព្ទមានន័យថាពាក្យមិនឃ្លាតឃ្លាចាក់រូបដើមរបស់វាបើ for វានៅតែ for វាអត់ដូរទៅអីទេ on វានៅតែ on អញ្ចឹងទៅ down វានៅតែ down អញ្ចឹងណាអាហ្នឹងគេហៅ particle ខ្មែរយើងគេហៅថាអព្យាយសព្ទសព្ទដែលមិនវិនិច្ឆ័យទៅតាមប្រធានទៅតាមអីទេគឺវានៅអញ្ចឹងដដែលអូខេអញ្ចឹងពាក្យ call on និង call for វាជា phrasal verb អត្ថន័យជាភាសាខ្មែរថាអំពាវនាវអញ្ចឹងមានអត្ថន័យដូចគ្នាប៉ុន្តែយើងប្រើ call on ហ្នឹងសម្រាប់ somebody ណាសម្រាប់មនុស្សសម្រាប់នរណាម្នាក់មិនមែន call for somebody ទេណាព្រោះច្រើនតែប្រើច្រឡំជាពិសេសពេលដែលយើងធ្វើតេស្តធ្វើអីចឹងណាយើងអាចច្រឡំព្រោះអំពាវនាវដូចគ្នាឥឡូវយើងមើលឧទាហរណ៍ Our people call for the release of the political prisoners ប្រជាពលរដ្ឋរបស់យើងអំពាវនាវឲ្យមានការដោះលែងអ្នកទោសនយោបាយអញ្ចឹងយើងមើលកលេចមើលអានេះ the release វាជា something វាជាអ្វីមួយណាវាមិនមែនជា somebody ទេអញ្ចឹងហើយបានជាគេប្រើ for គេអត់ប្រើ call on ទេ Okay you get it អញ្ចឹង political prisoner អ្នកទោសនយោបាយណា the releasing វាជា noun នៃការដោះលែងប្រជាពលរដ្ឋរបស់យើងអំពាវនាវឲ្យមានការដោះលែងអ្នកទោសនយោបាយ Our government has called on our people to go to vote ដល់ពេលយើងមើលអានេះយើងប្រើ call for បានទេ No it is impossible to use call for why we can't use call for because our people is somebody ពីព្រោះពាក្យ our people ហ្នឹងវាជា somebody វាជាមនុស្សមិនអញ្ចឹងយើងប្រើ call on មិនប្រើ call for ទេ Okay next one វាជាលំហាត់ដែលយើងត្រូវអនុវត្តណាតើយើងអាចយល់បានអត់ពេលណាយើងប្រើ for ពេលណាយើងប្រើ on ណាអញ្ចឹងដាក់3ប្រយោគហ្នឹងដើម្បីធ្វើតេស្តទៅលើអ្វីដែលខ្ញុំបានបរៀនខាងលើអញ្ចឹងមុននឹងតេស្តខ្ញុំសរុបមកវិញ call on គេប្រើសម្រាប់ somebody ដល់ពេល call for ប្រើសម្រាប់ something វាអាចជាសកម្មភាពអីមួយវាអាចជាស្អីមួយអញ្ចឹងណាដូចឧទាហរណ៍ពីរហ្នឹងអញ្ចឹងឥឡូវយើងមើលអនុវត្ត example តែម្ដងណាអនុវត្តលំហាត់ sorry we want to call on ឬក៏ for អញ្ចឹងដើម្បីដឹងមើលនេះវិធានការបន្ទាន់វិធានការភ្លាម immediate action we want to call for an immediate action ណាអញ្ចឹងកន្លែងនេះគឺយើងប្រើ for យើងចង់អំពាវនាវឲ្យមានវិធានការភ្លាម She has called love from our people អញ្ចឹងយើងមើលនេះ has called យើងមើលពាក្យ love តិចទៅច្រឡំមើលអានេះណាគេដាក់បន្លំយើងអញ្ចឹង call for នាងបានអំពាវនាវសូមមានក្តីស្រឡាញ់ពីប្រជាពលរដ្ឋ Who is calling for or on មើលតែ people ដឹងបាត់ហើយតើនរណាគេកំពុងតែអំពាវនាវឲ្យប្រជាពលរដ្ឋធ្វើបាតកម្ម protest ធ្វើបាតកម្មណា Who is calling on the people to protest អូខេអញ្ចឹងសរុបមក call on និង call for អត្ថន័យវាអំពាវនាវប៉ុន្តែលក្ខណៈខុសគ្នាគឺ call on ប្រើសម្រាប់ somebody call for ប្រើសម្រាប់ something ណា
Chân dân sừng cây mới về dân an sập phơi rồi cả an cả sai để chân tới dân khơi cả pra bạc kia. So that's all for this video. I believe that this video will be a helpful tool for you to learn, and you're gonna learn something from this video. Thank you for watching and see you in the next video.